មកទៀតហើយបងប្អូនទាំងអស់គ្នាសៀពៅហ្នឹងហើយអាកូនចាមធំមិនទាន់គេកាត់ចុងនេះមកទៀតហើយបងប្អូនទាំងអស់គ្នាខ្ញុំអត់ចង់និយាយអីច្រើនទេក៏ប៉ុន្តែវាប្រៀបធៀបខ្ញុំនឹងវានេះគឺខុសគ្នាឆ្ងាយដូចមេឃនឹងដីបាទបងប្អូនទាំងអស់គ្នាមើលខ្លួនឯងទៅស្ដាប់ខ្លួនឯងទៅប៉ុន្តែមកសារនេះចេញបែបកំសត់ខ្ញុំសូមដាក់ភ្លេងកំសត់ណាបងប្អូនទាំងអស់គ្នាស្ដាប់នេះនិយាយតិចមើល ប៉ុន្តែរស់សួរថារងថ្ងៃខ្ញុំរស់ពិបាកខ្ញុំចង់ញ៉ាំទឹកមានអ្នកយកទឹកយកមក អឺ ខ្ញុំចង់ញ៉ាំបាយមានអ្នកលើកបាយយកមក អូ ខ្ញុំចង់ធ្វើអី អឺ មានអ្នកហុចយកឲ្យមកដល់ដៃខ្ញុំចង់បានការជួបជុំសប្បាយមានអ្នកហុចឲ្យសប្បាយមកដល់ដៃ ចុយ ចង់មានគេការជួបជុំសប្បាយមានតែហុចការសប្បាយឲ្យដល់ដៃទៀតចុយលយមាហើយជីវិតឯងលយម្លឹងម្លឹងហើយហើយហែងមិនធ្វើឲ្យគេជេរនេះហ៎គេជេរឲ្យឡើងពេញប្រទេសមិនថាជនជាតិដូចឯងទេគេចូលមកជេរឯងដូចព្យុះចឹងហ៎ហើយមានណែចូលមើល comment នេះហ៎អញមិនចូលចិត្តឯងរៀបរាប់វែងឆ្ងាយទេមកគេបាញ់ឯងនិយាយមកសិតតែអញនឹងប្រើពាក្យជេរចុះអាចុយម្រាយឯងជេរអញហ៎សិតតែអញអាចឆ្កែអាសក់លឿងអាសក់អាចអាហ្នឹងអាណាគេហ៎អាចុយម្រាយឯងនិយាយពាក្យស្រួលមែនហ៎អញនិយាយពាក្យស្រួលទៅវិញពាក្យប៉ប៉ុណ្្នឹងស្រួលតា ជេរអញមុនហើយមកដើរតួកំសត់ហ៎ដល់ពេលគេដាក់ទៅថាគេហ្នឹងអីគេជេរអើយអញអើយកុំកំសត់ពេកហ៎ហើយថាឯងអត់មាន promote page promote អីទេអឺ OK ទទួលស្គាល់ថាអត់មានបានផុសក្នុង page ទេក៏ប៉ុន្តែនៅក្នុង TikTok ហ៎ P3 បោះអាឆ្កែណាអ្នកកាន់ហ៎ P3 នឹងបោះអាឆ្កែណាអ្នកកាន់ TikTok ឲ្យសួរឯងតិចមើលហាចោលម្រាយនេះ